បាទជំរាបសួរសួស្តីបងប្អូនបាទថ្ងៃនេះខ្ញុំបាទរស្មីធ្វើចង្គៀងរថយន្តគ្រប់ប្រភេទបាទបានទទួលនៅសេវាកម្មឲ្យធ្វើចង្គៀងឲ្យ Ford Raptor F150 Titanium បាទមានបញ្ហាបាច់នៅគម្របបាទបងប្អូនអាចទស្សនាបានបាទនេះខ្ញុំបាទកំពុងធ្វើសកម្មភាពកោសនៅចង្គៀងបន្ទាប់ខ្ញុំបិទកាវដើម្បីការពារកុំឲ្យចូលទឹករួចបាទនេះបញ្ជាក់ត្រង់កន្លែងនេះយើងបិទហើយគឺវានៅស្នាមដដែលដោយសារប្រភេទពួកជ័រសយើងធ្វើបានតែថ្មីឡើងវិញទេពាក់ព័ន្ធជាមួយស្នាមបែកប៉ុណ្ណាគឺឃើញប៉ុណ្ណឹងបាទជាក់ជួងគាត់ថាគុណភាពប្រើប្រាស់គឺដូចគេដូចឯងគ្រាន់នៅស្នាមណាបាទនឹងបញ្ជាក់ស្ដែងគឺបែបហ្នឹងបាទនេះខ្ញុំបាទផ្ទាល់បាទកំពុងធ្វើការកោសនៅសាច់ចាស់ចោលដើម្បីយើងរៀបចំឲ្យខាត់បាញ់ថ្នាំបាទឥឡូវយើងធ្វើការខាត់ហើយបាទកាត់មកដល់វីដេអូត្រង់កន្លែងខាត់បាទខាត់វាស្មើទៅដើម្បីយើងធ្វើការបាញ់វីដេអូលឿនលឿនទេបាទវីដេអូនេះវាមិនសូវជាវែងទេបាទធ្វើការខ្លីៗណាបងប្អូនមើលវាចាប់ចាប់ចាប់យល់ណាបាទអាចមើលបានបាទបងប្អូនមានបញ្ហាអាចតាក់ទងខ្ញុំបានបាទពាក់ព័ន្ធជាមួយចង្គៀង stop បាទបាទ Ford Raptor F150 Titanium បាទមានបញ្ហាបែកនៅគម្របចង្គៀងខាងមុខគាត់ថាធ្វើការបិទឡើងវិញកោះខាត់បាញ់ថ្នាំជាការស្រេចបាទឥឡូវកាត់មកដល់កន្លែងយើងបាញ់ថ្នាំហើយបាទធានាគុណភាពជូន2ឆ្នាំបាទទៅលើការប្រើប្រាស់បាទសូមអរគុណបាទ។